ទេសភាពក៏ស្អាតមនុស្សក៏ស្អាតសាប់ជាមួយផលិតផលល្អណាស់បងបងសួស្តីបងបងថ្ងៃនេះអូនមកទៀតហើយណាធ្លាប់តែឃើញ unboxing នៅទេឥឡូវអូនមក unboxing នៅលើភ្នំម្ដងមើលថ្ងៃនេះអូនទទួលបាន gift ពី pharmacy មួយបងបងមកមកជាមួយនឹងអូនអូនមិនដឹងថាអីគេនៅក្នុងនឹងទេតែនតែនតែននេះណែនេះគឺជាវីតាមីនដែលអូនប្រើប្រាស់ជាប្រចាំរាល់ថ្ងៃបងបងមួយកំប៉ុងបខៀវនេះហាជួយទៅដល់ខួរក្បាលនិងភ្នែកឆ្លាតរៀនពូកែរាងកាយរឹងមាំរសជាតិឆ្ងាញ់ចំណែកឯពណ៌លឿងនេះវិញការពារផ្ដាសាយនិងសុខភាពរឹងមាំតួអាចចេញមកឲ្យបងបងវាគឺជាវីតាមីនលូតកម្ពស់របស់កុមារចាប់ពី2ខួបឡើងទៅសម្រាប់ម៉ាក់ម៉ាក់ដែលចង់ឲ្យកូនលូតកម្ពស់តាមស្តង់ដារអាចទិញវីតាមីននេះឲ្យកូនញ៉ាំបានវីតាមីននេះផលិតនៅប្រទេសអូស្ត្រាលីវាជួយឲ្យក្មេងលូតកម្ពស់តាមស្តង់ដារជំនួយឆ្អឹងឲ្យរឹងមាំនិងជំនួយធ្មេញអូនសូមអរគុណទៅដល់pharmacy ឆាត់មាសដែលបានឲ្យកដោឲ្យអូននេះគឺជាឈ្មោះpharmacy របស់គាត់អូនធ្លាប់តែជាអតិថិជនរបស់គាត់ឥឡូវគាត់ស្រាប់តែឲ្យផ្ញើអូនប្រើ free តែម្ដងមកបងមកនៅសុកសុកខ្លះ GBA ដឹងខ្លួនអ្នកណាធ្វើចិត្តបាត់បងបងអរគុណបងបងដែលបានទស្សនាវីដេអូអូនពីដើមរហូតដល់ចប់bye bye.